ឧត្តមស្នេហ៍ទូសោមសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមជាមួយនឹងសហការីបានអញ្ជើញចុះសាកសួរសុខទុក្ខឧត្តមស្នេហ៍ត្រីលឹកដុងអតីតយុទ្ធមិត្តដែលបានរួមបម្រើក្នុងជួរកងទ័ពក្នុងឆ្នាំ1977អតីតមេបញ្ជាការរងនៃបញ្ជាការដ្ឋានតំបន់បដិបត្តិការសឹកក្រុងកំពង់ធំដែលកំពុងតែមានជំងឺសម្រាប់ព្យាបាលនៅគេហដ្ឋានស្ថិតនៅភូមិថ្នោតឃុំកំពង់ចិនជើងស្រុកស្ទោងខេត្តកំពង់ធំទីនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី25ខែឧសភាឆ្នាំ2024ឧត្តមស្នេហ៍ទូសំសុនបានគាំទ្រការប្រាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចនាយកហ៊ុនសែនប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចមហាបវរទិព្វតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចតែងតែគិតគូរយកចិត្តទុកដាក់ចំពោះជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជនជាពិសេសអតីតយុទ្ធជនដែលជាយុទ្ធមិត្តដែលធ្លាប់ចូលរួមបម្រើក្នុងជួរកងទ័ពក្នុងឆ្នាំ1977ក្នុងរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដោយបានចូលរួមសហការជាមួយនឹងកងទ័ពស្ម័គ្រចិត្តវៀតណាមវាផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតអៀងសារីឃឿសំផនទទួលបានមហាជោគជ័យជ័យជំនះនៅថ្ងៃ7មករា1979និងបានថ្លែងកោតសរសើរនិងអរគុណចំពោះឧត្តមស្នេហ៍ត្រីលឹកដុងដែលធ្លាប់ជាមេបញ្ជាការយោធាស្រុកនិងមេបញ្ជាការវរៈសនាតូចជានាយកាយាល័យប្រតិបត្តិការសឹកនិងជាមេបញ្ជាការរងនៃបញ្ជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដែលជាអ្នកមានគុណបំណាច់ចំពោះជាតិមាតុភូមិនិងធ្លាប់ជាយុទ្ធមិត្តចូលរួមប្រយុទ្ធនៅលើសមរភូមិក្នុងសម័យសង្គ្រាមនៅខេត្តកំពង់ធំនាពេលកន្លងទៅនេះនិងបានចូលរួមចំណែកជាមួយនឹងសម្ដេចតេជោអនុវត្តនយោបាយឈ្នះឈ្នះធ្វើឲ្យប្រទេសជាតិយើងមានសុខសន្តិភាពរហូតមកដល់សព្វថ្ងៃនេះឧត្តមស្នេហ៍ទូសំសុនក៏បាននាំយកអំណោយរបស់សម្ដេចមហាបវរទិព្វតីហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមនីឧបត្ថម្ភជូនគាត់មានអង្ករ50គីឡូក្រាមមានជាតិពីកេះត្រីកកំពង់ពីយូទឹកស្អាវទឹកត្រីពីយូរួមទាំងភេសជ្ជៈ3កេះនិងថវិកាមួយចំនួនទៀតផងឧត្តមស្នេហ៍ត្រីលឹកដុងអតីតយុទ្ធជនវិការនិងមានជំងឺប្រចាំកាយបានគ្រប់ថ្លៃមណ្ឌលគុណសម្ដេចតេជោហ៊ុនសែនសម្ដេចមហាបវរទិព្វតីហ៊ុនម៉ាណែតនិងឧត្តមស្នេហ៍ទូសំសុនដែលតែងតែយកចិត្តទុកដាក់សុខទុក្ខនិងជីវភាពរស់នៅរបស់គាត់និងសូមគោរពជូនពរសម្ដេចឯកឧត្តមលោកស្រីទាំងអស់សូមទទួលបានពុទ្ធពរទី4ប្រការកំបីគ្លៀងគ្លាតឡើយ